អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកលក់លេអនឡាញល្បីឈ្មោះអាជីនិងប្អូនស្រីបង្ហាញខ្លួនមួយផ្លេតសោះធ្វើឲ្យហ្វេនហ្វេនចោមរំសំថនក្រោយពីនាងទទួលបានភាពជោគជ័យជាមួយនឹងអាជីវកម្មអនឡាញរកចំណូលរាប់សិបម៉ឺនដុល្លារក្នុងមួយខែមួយខែស្រីស្អាតអាជីបានចេញ ដែលបតនេះពិតជាលួយនឹងផ្លែកកាលពីពេលថ្មីៗនេះគឺទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ដោយមានអ្នកចូលទស្សនាជិត3លានដងជាក់ស្ដែងកាលពីល្ងាចថ្ងៃទី7ខែសីហាឆ្នាំ2020ម្សិលមិញនេះអ្នកលក់លេអនឡាញល្បីឈ្មោះកញ្ញាតេងស៊ីណាតហៅអាជីនិងប្អូនស្រីមានឈ្មោះថាតេងដាណាហៅអាមីបានបង្ហាញខ្លួនឡើងលួយឆាយហើយសូយ៉ាងខ្លាំង ក្នុងពិធីតាំងពិព័រណ៍ផលិតផលគ្រឿងសម្អាងនៅផ្សារទំនើបអ៊ីអនមួយអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងបំផុតនោះគ្រាន់តែស្រីស្អាតពីអ្នកបងប្អូនបង្ហាញវត្តមានភ្លាមបានធ្វើឲ្យហ្វេនហ្វេនស្រែកហ៊ោយ៉ាងខ្លាំងដោយម្នាក់ម្នាក់សម្រុកនាំគ្នាចោមរោមមកសុំអាជីនិងប្អូនស្រីថតជាបន្តបន្ទាប់ពោលគឺមិនចាញ់តារាល្បីមួយចំនួននៅក្នុងស្រុកខ្មែរនោះទេ ក្រៅពីសំថតហើយនោះហ្វេនហ្វេនដែលស្រឡាញ់គាំទ្រស្រីស្អាតអាជីនិងអាមីនាពេលកន្លងមកបានពោលពាក្យសរសើរថាជួបនៅក្រៅបងស្រីអាជីនិងអាមីសម្រាប់របស់គាត់ពិតជាស្អាតជាងនៅក្នុង Facebook ទៀនសំខាន់រុះរេរយរៈតៈមិនវេរឹកគួរឲ្យស្រឡាញ់ខ្លាំងណាស់ការសរសើរនិងចោមរោមសំថតពីសំណាក់ហ្វេនធ្វើឲ្យអាជីនិងអាមីញញឹមបិទមាត់មិនចិត្តនោះទេដូច្នេះអ្នកទាំងពីរគ្មានអ្វីក្រៅពីពាក្យអរគុណដល់ពុកម៉ែបងប្អូនដែលស្រឡាញ់គាំទ្រខ្លួននិងផលិតផលគ្រឿងសម្អាងរបស់ខ្លួនឡើយ ក្នុងនាមជាអ្នករកស៊ីម្នាក់ស្នាមញញឹមភាពរុះរាយរាក់ទាក់គឺសំខាន់បំផុតក្នុងការតេកទៀងអតិថិជនចំណែកឯអាមីវិញត្រូវបានម្ចាស់ផលិតកម្មតេកតងឲ្យថតរឿងជាបន្តបន្ទាប់ផងដែរចាពីអ្នកបងប្អូនរូបនេះគឺពិតជាស្អាតមិនធម្មតាហើយជាពិសេសល្បីធ្វើឲ្យអ្នកគាំទ្រគាត់សំថតច្រើនផងដែរ យើងឃើញថាពួកគាត់ទាំងពីរនាក់ពិតជារុះរេរាក់ទាក់ខ្លាំងមែនទែនធ្វើឲ្យបងប្អូនដែលទៅជួបគាត់ផ្ទាល់សរសើរគ្រប់គ្រប់គ្នាចាហើយតេកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបទាំងដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា